អ្នកអរលោកលោកស្រីនិងបងប្អូនស្ងួនភ្ងាយជីទីស្រឡាញ់ក្នុងព្រះអាមចាស់ព្រះយេស៊ូវនៃថ្ងៃនេះសូមលោកអ្នកបើកទៅព្រះគម្ពីរហេព្រើរជំពូក2ពីខ1ដល់ខ6អើមនុស្សលោកអើយតើកំពុងរវល់ធ្វើអ្វីហាត់អ្វីបានជានាំគ្នាខ្វក់ខ្វក់អ្វីម្លេះក្នុងជីវិតនេះយើងកើតមកជាមនុស្សលោកពេញចិត្តនឹងការរវល់ក្នុងជីវិតយើងឲ្យតម្លៃមនុស្សណាដែលរវល់រវល់រវល់មិនហើយយើងត្រូវរវល់ទៅត្រឹមត្រូវ បានលឹកអ្នកកំពុងរវល់ទោះជារវល់នឹងការវ័យមួយក៏ដោយប្រឹងរវល់ទៀតចោះត្បិតនោះហើយជាចំណែកព្រះអង្គម្ចាស់ប្រទៀនមកមនុស្សលោកកំពុងតែលោកអ្នករវល់នឹងជីវិតនេះសំលោកអ្នកមេត្តាផ្អាដំណើរជីវិតមួយផ្លែតូចរួចហើយសួរខ្លួនឯងថាតើមនុស្សជានរណាតើអាត្មាអញជាវ័យហេតុអវ័យបានជាអញធ្វើការដែលអញកំពុងធ្វើបែរឆ្លៃរួចក៏ឆ្លៃទៅបែរឆ្លៃមិនរួច សពមេតារកចម្លើយសំណួរ៣ទៀតថា1តើអាត្មាអញកើតមកពីណា2តើអញរស់នៅលើโลกនេះដើម្បីធ្វើអ្វីនិង3បន្ទាប់ពីស្លាប់ទៅតើអាត្មាអញធ្វើដំណើរទៅទីណាដើម្បីបញ្ជាក់សេចក្តីក្នុងមេរៀនរបស់យើងលោកគ្រូកុងវីរកុងផុនឆុននឹងធ្វើការបកស្រាយយ៉ាងពិស្ដាដោយតទៅគម្ពីរ Hebrew ចំព ুক 2ពីខ1ដល់ខ6 នៅក euh ្នុងចម្ពោះមួយយើងបានឃើញពីភាពធ្ងន់ធ្ងរក្នុងរឿងរបស់ព្រះអម្ចាស់យេស៊ូគ្រីស្ទឥឡូវនៅក្នុងចម្ពោះពីរយើងឃើញភាពបងអោនរបស់ព្រះអម្ចាស់ព្រះយេស៊ូដែលទ្រង់ត្រូវឆ្លងកាត់ព្រះនៃឋានសួគ៌ជាព្រះដ៏ខ្ពស់បំផុតបងអោនអង្គទ្រង់ជាងមកយកនិស័យជាមនុស្សជាតិក្នុងខណៈដែលព្រះអង្គទ្រង់យកនិស័យជាមនុស្សជាតិសុទ្ធសាស្ត្រព្រះអង្គមានភាពទៀបជាងពពួកទេវតា ព្រះជាម្ចាស់ជប់សូនរូបប្រកាយមនុស្សជាតិនៃអងប្រកฤษនៅក្នុងឧតតរបស់នារីព្រហ្មចារីមួយរូបនៅក្នុងករណីដែលព្រះអម្ចាស់យេស៊ូប្រសូតជាមនុស្សជាតិរូបកាយរបស់ទ្រង់ត្រូវព្រះជាម្ចាស់ជប់សូនដោយរូបកាយមនុស្សផងទាំងពួងដែរដូច្នេះនៅពេលដែលព្រះអម្ចាស់យេស៊ូជាមកប្រសូតនៅលើផែនដីប្រងបែកសម្ដែងព្រះដ៏ជាព្រះវរបិតាឲ្យមនុស្សលោកស្គាល់ ក្នុងពេលដ៏ដាលនោះព្រះអង្គទ្រង់ជាតំណាងរបស់មនុស្សជាតិនៅចម្ពោះព្រះបោបៃដានៅក្នុងការព្រះគម្ពីរទាំងមូលយើងតែងឃើញលក្ខណៈពីរយ៉ាងដែលព្រះអង្គម្ចាស់យេស៊ូត្រូវបំពេញលក្ខណៈទី1ទ្រង់បើកសម្ដែងដល់មនុស្សលោកនៅភ ীপ ជាព្រះដែលទ្រង់គង់នៅឋានសួគ៌លក្ខណៈទី2នៅចម្ពោះវត្តមានរបស់ព្រះជាម្ចាស់ព្រះម្ចាស់យេស៊ូបំពេញតួនាទីជាអ្នកតំណាងមនុស្សជាតិ ក្នុងការបំពេញទួលនីតិទាំងពីរលក្ខណៈនេះតើព្រះអម្ចាស់យេស៊ូមានទៀតទងអ្វីក្នុងរូបយើងផ្ទាល់ព្រះអម្ចាស់យេស៊ូមានទៀតទងយ៉ាងជិតស្និទ្ធនឹងរូបលោកអ្នកហើយនឹងរូបខ្ញុំផ្ទាល់នៅឋានសួគ៌ព្រះអម្ចាស់យេស៊ូជាតំណាងរូបខ្ញុំនៅឯនគរឋានសួគ៌ព្រះអម្ចាស់យេស៊ូបំពេញទួលនីតិជាអ្នកកាន់ក្តីខ្ញុំនៅចំពោះបល្ល័ងនៃព្រះដ៏មានព្រះជន្មរស់អង្គព្រះគ្រីស្ទទ្រង់ជាព្រះជាតំណាង របស់អ្នកជឿដល់ព្រះអម្ចាស់យេស៊ូវគ្រពឹបប្រងស័កសមនិងបំពេញទូនេតិជាតំណាងរបស់មនុស្សជាតិខ្ញុំមិនដឹងថានៅក្នុងស្រុកខេត្តឬខណ្ឌរបស់លោកអ្នកអ្នកតំណាងរបស់លោកអ្នកមានអកបកិរិយាបែបណាទេបើនៅក្នុងស្រុកខេត្តខណ្ឌរបស់ខ្ញុំវិញជួនដែលជាតំណាងរបស់ព្រះជាពរ្រត្រូវការព្រះជាពរ្រពេលបោះឆ្នោតតែប៉ុណ្ណោះនៅពេលរកសន្លឹកឆ្នោត លោកត so terus... doubles... tai... ើន so Is ោះឥតរកកំហ output... ុសពលរដ្ឋ <mount> ឃ <pesos> <beautiful> <mere taraf -musi> ើញទេលុះបោះឆ្នោតរួចហើយពេលពលរដ្ឋទៅរកលោកលោកតែងតែដាក់រនាំងជាឧបសគ្គគ្រប់ច្រកគ្រប់លំហចាប់កំហុសប្រជាពលរដ្ឋពេលពលរដ្ឋសុំច្បាប់ធ្វើឲ្យមួយអ្នកគ្រប់គ្រងមួយរូបថាពលរដ្ឋខុសរបៀបនេះអ្នកគ្រប់គ្រងរូបនោះថាខុសរបៀបនោះទម្រាំបានច្បាប់ធ្វើឲ្យមួយពលរដ្ឋស្ទើកើតរោគសរសៃប៉ាសាទគេថាយើងខុសនេះខុសនោះមិនចេះចប់មិនចេះហើយអ្នកតំណាងរបស់មនុស្សនៅលើផែនដីនេះ គំររមានអ្នកតំណាងណាមួយពិតជាតំណាងរបស់បជាពុរណាស់ប៉ុន្តែបើនិយាយពីអង្គព្រះគ្រីស្ទដែលទ្រង់បំពេញទូនីតិជាតំណាងរបស់មនុស្សជាតិវិញព្រះបំពេញទូនីតិនេះយ៉ាងស័កសមជាតំណាងរបស់មនុស្សជាតិនៅឋានសួគ៌មិននៅឋានសួគ៌ព្រះអម្ចាស់យេស៊ូកាន់ក្តីជំនួសរិះរបស់ព្រះអង្គគ្រប់រូបដែលជឿដល់ទ្រង់ជាអង្គសង្គ្រោះព្រះបន្ទូលមានចែងថា សាតាំងដែលជាមេចោតប្រកັນដល់បងប្អូនប្រុសស្រីដែលព្រះជាម្ចាស់រាប់ថាជាពួកបរិសុទ្ធអាចធ្វើតํานើចុះឡើងនៅចម្ពោះព្រះភ័ក្ររបស់ព្រះជាម្ចាស់សាតាំងពូលពាកចោតប្រកັນដល់អ្នកជឿព្រះអម្ចាស់គ្រប់រូបចម្ពោះទรงរៀងរាល់ថ្ងៃរាល់យប់កំពីវិវណ្ណចម្ពោះ12ខ10ចែងថានោះខ្ញុំឬសំឡេងមួយយ៉ាងខ្លាំងនៅលើមេឃថាឥឡូវនេះសក្តិនៃសង្គ្រោះប្រជេស្តានឹងរាជរបស់ព្រះនៃយើងរាល់គ្នា ហើយអំណាចរបស់ប្រក្រិះនៃទ្រងបានមកដល់ហើយត្បិតអានោះដែលចោតប្រកັນពីពួកបងប្អូនយើងរាល់គ្នាដែលចេះតែចោតពីគេនៅចំពោះព្រះទាំងយប់ទាំងថ្ងៃវាត្រូវបោះទម្លាក់ទៅហើយសាតាំងតែរកកំហុសយើងរួចហើយនិយាយមូលបង្កាច់យើងនៅចំពោះព្រះជាម្ចាស់ខ្ញុំសែនរីករាយដោយមានព្រះម្ចាស់យេស៊ូទ្រង់ទទួលបំពេញទួលនីតិជាតំណាងរបស់ខ្ញុំនៅចំពោះព្រះភ័ក្ររបស់ព្រះជាម្ចាស់ ពេលសាតាំងនឹងពួកពលបរិវារបស់គាត់បាននិយាយបูลបកាច់ពីខ្ញុំប្រោនមកចេះយេស៊ូទ្រង់កាន់ក្តីជំនួសខ្ញុំនៅឯឋានសួគ៌ចោះលោកអ្នកវិញតើមានប្រកฤษទ្រង់កាន់ក្តីជំនួសលោកអ្នកនៅឋានសួគ៌ហើយឬនៅនៅក្នុងចម្ពោះមួយព្រះបន្ទូលចែងថាប្រោនមកចេះយេស៊ូមានភាពខ្ពង់ខ្ពស់อาดัมជាពុពកទេវតាពីព្រោះព្រះអង្គទ្រង់ជាតួអង្គព្រះផ្ទាល់តែម្ដងឥឡូវមកដល់ចម្ពោះពីរយើងឃើញថាអង្គប្រកฤษទ្រង់មានភាពទៀប ទីពពទេវតាចំណុចនេះមិនមែនមានន័យថាក្នុងភិកប្រអងជាព្រះសត្វសាស្ត្រប្រអងមានលក្ខណៈទៀបជាងទេវតាទេពេលប្រអងមកចាស់យេស៊ូយកនិស័យជាមនុស្សជាតិប្រអងមានភាពជាមនុស្សសត្វសាស្ត្រក្នុងកាលៈទេសៈដែលប្រអងមកចាស់ទ្រង់ជាមនុស្សសត្វសាស្ត្រប្រអងមានភាពទៀបជាងពពទេវតាមែននៅក្នុងកូពីហេព្រើរមានសញ្ញាគ្រោះធនៈ6យ៉ាងកើតឡើងដោយសារបុគ្គលម្នាក់បដិសេធមិនទទួលជឿប្រអងមកចាស់ព្រះយេស៊ូជាអង្គសង្គ្រោះ សញ្ញាគ្រោះថ្នាក់ទាំងនោះជាပြះដាស់ទឿនចំពោះរាអ៊ីស្រាអែលណាដែលមិនព្រមទទួលប្រពោពីព្រះជាម្ចាស់យ៉ាងពេញលេញតាមរយៈព្រះអម្ចាស់យេស៊ូគ្រីស្ទដែលទ្រង់ប្រទៀនមកសម្រាប់មនុស្សលោករួមទាំងសាសអ៊ីស្រាអែលផងសញ្ញាគ្រោះថ្នាក់ទាំង6យ៉ាងនោះប្រៀបឧបមាដូចជាសញ្ញាដែលគេប្រាប់នៅតាមផ្លូវសាធារណៈបើអ្នកធ្វើដំណើរតាមផ្លូវសាធារណៈមិនយកចិត្តទុកដាក់នឹងសញ្ញាគ្រោះថ្នាក់ទាំងនោះទេអ្នកធ្វើដំណើរពិតជាទទួលគ្រោះថ្នាក់ជាមិនខាន តើសញ្ញាគ្រោះធ្នាក់ទាំង6នៅក្នុងព្រះគម្ពីរហេព្រើរមានអ្វីខ្លះសញ្ញាគ្រោះធ្នាក់ទាំងនោះមាន1គ្រោះរសាទដដែត2គ្រោះសង្ស័យ3គ្រោះស្ពឹក4គ្រោះស្លាប់សូន5គ្រោះសោះល្វីនិង6គ្រោះដោះសាយើងមានមេរៀនចិះច្រើនដែលត្រូវរៀនសូត្រពីសាសអ៊ីស្រាអែលអ្នកជឿព្រះអម្ចាស់ព្រះយេស៊ូវមានទីកន្លែង2ដែលយើងមានសិទ្ធជ្រើសរើសសម្រាប់រស់នៅ យើងអ chi e ាចរស់នៅជាជីវិតគ្រិស្តបរិស័ទក្នុងទីរហោឋានដោយទទួលបដិសោតបែបទីរហោឋានរួមជាមួយយើងរស់នៅក្នុងរងវងព្រះពររបស់ព្រះជាម្ចាស់ដោយប្រមដើរឆ្លងទន្លេយូដានខាងពលឹងវិញ្ញាណបន្ទាប់ពីស ਾਇ អេសអែលចាកចេញពីប្រទេសអេហ្ស៊ីបគេធ្វើដំណើរយ៉ាងយូរហើយយ៉ាងវែងជាទីបំផុតថ្ងៃមួយគេធ្វើដំណើរមកដល់ច្រកទ្វារមួយហៅថាកាដេសបាណៀ នៅទីនោះគេអាចធ្វើការជ្រើសរើសឬមួយក៏ฉลองចូលទៅទឹកដីសញ្ញាឬមួយក៏នាំគ្នាសម្រាប់នៅตำบลคาเด ෂ් បាណីនោះបើគេមិនฉลองទន្លេយូដានចូលទៅក្នុងទឹកដីសញ្ញាតាមច្រកคาเด ෂ් បាណីទេស ਾਇ ឯតពិតជាมันទៅទួលបាននៅប្រពល់ទៅពេញលែងដោយព្រះជាម្ចាស់សញ្ញាថានឹងប្រទៀនដល់គេឡើយការฉลองទន្លេយូដានមែនទែនជាបត់ពិសោធន៍មួយដែលគួរឲ្យមនុស្សលោករៀងចាល់ មានលោកគ្រូម្នាក់ធ្វើដំណើតាមរົດយន្តឆ្នួលឆ្លងតលីយូដានមុននឹងឆ្លងរួចរົດយន្តឆ្នួលបើគាត់ត្រូវឈប់ចំនួន5ដងស្ពានដែលត្រូវឆ្លងតលីយូដាននោះឈ្មោះស្ពាន Allen B បើឆ្លងស្ពាននោះរួចហើយអ្នកធ្វើដំណើពិតជាឆ្អែតឆ្អន់ជាមិនខានគេមិនចង់ធ្វើដំណើឆ្លងកាត់តលីយូដានម្ដងទទៀតតទៅសោះពីលើរົດយន្តឆ្នួលគេមើលឃើញភូកលបាប់យ៉ាងច្រើនដែលធ្វើឲ្យអ្នកដំណើត្រូវឆ្លងកាត់ត្រូវឆ្លងយ៉ាងស្លាប់រួច ចំណែកអ្នកជឿដល់ព្រះអម្ចាស់យេស៊ូវក៏ត្រូវឆ្លងទន្លេយូដានខាងពលឹងវិញ្ញាណដូច្នោះដែរយើងមិនចាំបាច់ឆ្លងទន្លេយូដានមែនតេព្រះជាម្ចាស់ប្រទានឲ្យព្រះអម្ចាស់យេស៊ូវឆ្លងទន្លេយូដានខាងពលឹងវិញ្ញាណជំនួសយើងដោយទ្រង់ស ுக ុតនៅលើជើងឆ្កាងព្រមទាំង រស់២ស ுக ុតឡើងវិញយើងត្រូវកប់លិចក្នុងទឹកជាមួយព្រះអម្ចាស់យេស៊ូវរួចហើយយើងងើបឡើងវិញជាមួយទ្រង់ដើម្បីទទួលជីវិតថ្មីពីព្រះអង្គការទទួលព្រះអម្ចាស់យេស៊ូវឲ្យត្រង់ស ுக ុតជំនួសហើយរស់ឡើងវិញជាការឆ្លងទន្លេយ័រដានផ្នែកពលឹងវិញ្ញាណលោកយ៉ូស្វេនាំរីអ៊ីសរ៉ាអែលឆ្លងកាត់ទន្លេយ័រដានមែនតេនព្រះអម្ចាស់យេស៊ូវឆ្លងកាត់ទន្លេយ័រដានខាងពលឹងវិញ្ញាណបុគ្គលណាដែលជឿដល់ព្រះអង្គដែលត្រង់បានស ுக ុតហើយរស់ឡើងវិញជំនួសអំពើបាបរបស់បុគ្គលនោះជំនួ ជាមួយនឹងព្រះអង្គជំនོ་បានរួមដំណើឆ្លងទន្លេយូដានជាមួយព្រះអម្ចាស់យេស៊ូវឥឡូវនេះជាសញ្ញាក្រូស្ណៈទី1គឺគ្រូសរសាត់អនដេតសេចក្តីដាស់តឿនខាងលើត្រូវនឹងគូនព្រះអម្ចាស់គ្រប់រូបដែលកំពុងរស់នៅក្នុងពេលបច្ចុប្បន្នហើយសញ្ញាក្រូស្ណៈដែលគូនព្រះអង្គគ្រប់រូបត្រូវធ្វើការប្រុងប្រយ័ត្នគឺគ្រូសរសាត់អនដេត ហេព្រើរជំពូក2ខ1ដោយហេតុនោះបានជាគួរឲ្យយើងររគៀប្រុងប្រយ័ត្នលើសទៅទៀតចំពោះសក្តីដែលយើងររគៀបានលឺក្រែងយើងរសាទចាញ់ពីសក្តីទាំងនោះយើងជាគូនព្រះអង្គគ្រប់រូបត្រូវធ្វើការប្រុងប្រយ័ត្នឲ្យខ្លាំងក្លាជាទីបំផុតព្រោះគ្រោះថ្នាក់ដែលកើតឡើងដោយសារការធ្វេសប្រហែសគ្រោះនោះហៅថាគ្រោះរសាទអន្តេត នៅក្នុងព្រះគម្ពីរស៊ីញ៉ាចាស់មានការបាកសងដែងជាច្រើនស្តីពីអង្គព្រះគ្រីស្ទយេស៊ូព្រះមានភពអដងអដមខ្ពស់ជាងពួកទេវតាការបាកសងដែងតាមបែបមាណនៅក្នុងព្រះគម្ពីរស៊ីញ៉ាចាស់ក្រុងទិកាបាកសងដែងមួយផ្នែកទូចទៅណោះស្តីពីអង្គព្រះគ្រីស្ទលុះដល់គាស្រិនាថ្មីចាប់ដើមមានការបាកសងដែងមួយដ៏ធំជាងការបាកសងដែងណានាទាំងអស់ គឺការបើកសំដែងពីអង្គព្រះគ្រីស្ទយេស៊ូដូច្នេះយើងជាកូនព្រះអង្គគ្រប់រូបត្រូវប្រយ័ត្នក្រែងលោដើរជួបនឹងគ្រោះរងសារពអណ្ដែតដាច់ឆ្ងាយពីព្រះយេស៊ូគ្រីស្ទនៃយើងបន្ទាប់ពីយើងលើប្រណិមព្រះអម្ចាស់យេស៊ូហើយការទទួលខុសត្រូវរបស់យើងចំពោះពលឹងយើងមានការតែខ្ពស់ក្រែងយើងរងសារពចេញពីសក្តីទាំងនោះក្លៀននេះមានន័យថាក្រែងលោយើងរងសារពអណ្ដែតឆ្ងាយពីការស្គាល់ព្រះអម្ចាស់យេស៊ូគ្រីស្ទយ៉ាងពិតប្រកបថា ទ្រងជាអង្គសំគ្រោះការរសាត់អណ្ដែតមានន័យថាបណ្ដែតបណ្ដោយឬទ្វេះប្រហែសនៅក្នុងជីវិតមនុស្សនៅការទ្វេះប្រហែសចំពោះកត្តាបែកៗខ្លះៗនាំឲ្យយើងទទួលគ្រោះថ្នាក់យ៉ាងដំណំចំណែកឯក្នុងផ្លូវវិញ្ញាណចៈវិញកណ្ដាបុគ្គលម្នាក់ លឺតំណែងល្អរបស់ព្រះអម្ចាស់យេស៊ូវហើយបែរជាធ្វើការបណ្ដេតបណ្ដោយមិនយកចិត្តទុកដាក់ឲ្យបានព្រឹត្តប្រកបនឹងតំណែងល្អនោះបុគ្គលនោះត្រូវទទួលគ្រោះកាចយ៉ាងខ្លាំងជាទីបំផុតដល់ពលឹងរបស់ខ្លួននៅក្នុងโลกនេះរហូតដល់បរឡោកនីអស់កាជាតិក្នុងករណីនេះបុគ្គលរូបនោះកំពុងតែវងវិញបាត់បង់ឆ្ងាយពីព្រះជាម្ចាស់តើបុគ្គលម្នាក់ដែលកំពុងតែដើរវងវិញក្នុងព្រៃស្មោសាន អាចជួយខ្លួនឯងបានដែរឬបុគ្គលនោះមិនអាចជួយខ្លួនឯងបានទេមានបុរសម្នាក់ធ្វើដំណើរតាមទូកក្នុងទលីមួយដ៏ធំលុះពេលយប់អ្នកដំណើរនោះគក់ចតទូកចងឲ្យបានស្រួលបួលមិនយាកដូច្នោះអ្នកធ្វើដំណើររូបនោះសមរានលើទូកបណ្ដោយឲ្យទូករសាត់អណ្ដែតតាមខ្សែទឹកហូលុះពេលពេលគណ្ដាលត្រៀតទូកនោះរសាត់អណ្ដែតទៅដល់កន្លែងទឹកធ្លាក់ដែលមានគ្រោះថ្នាក់ដ៏ស្លាប់ពេលលោកដឹងខ្លួនទូករបស់លោកពេលគណ្ដាលបានធ្លាក់ចូល ក្នុងជ្រោះបាត់ទៅហើយបុរសនោះបានទទួលមរណភាពនៅក្នុងគ្រោះថ្នាក់នោះទៅបុគ្គលនេះទទួលគ្រោះថ្នាក់ដោយសារគ្រោះរស្បាតអណ្ដែតតើមនុស្សវង្វេងក្នុងព្រៃស្មោសានអាចជួយខ្លួនអាយរួយឬប្រៀបដូចបុគ្គលដែលកំពុងវង្វេងក្នុងព្រៃស្មោសានមនុស្សជាតិគ្រប់រូបវង្វេងដាច់ឆ្ងាយពីព្រះចិមាចចព្រមទាំងភောင်ជ្រៅទៅក្នុងអង្គើបាបតើធ្វើដូចម្ដេចដើម្បីមនុស្សមានបាបកិច្ចរួយពីអង្គើបាបរបស់ខ្លួនបានគំពីកិច្ចការជំពូក16ខ31ឆ្លើយថា គេក៏ប្រាប់គាត់ថាជួជឿដល់ព្រះអម្ចាស់យេស៊ូវគ្រីស្ទទៅនោះនឹងបានសង្គ្រោះហើយព្រមទាំងពួកគ្រួសារលោកផងយើងជីវជន់វងវេងផ្លូវមិនអាចជួយខ្លួនឯងបានទេចំណែកព្រះជាម្ចាស់ទ្រុងក៏មិនបានសាក់លបងដល់មនុស្សលោកឲ្យវងវេងផ្លូវដែរមនុស្សលោកគ្រប់រូបដែលកើតមកក្នុងគ្រួសារមនុស្សជាតិ មិនស្គាល់ថាព្រះជាម្ចាស់បានបងកើតគេមកបុគ្គលណាម្នាក់បានជឿដល់ព្រះអម្ចាស់យេស៊ូវបុគ្គលនោះកំពុងរងផ្លូវត្រឡប់ទៅនៅលំនៅឋានវិញហើយបុគ្គលដែលមិនបានទទួលជឿព្រះអម្ចាស់យេស៊ូវបុគ្គលនោះកំពុងស្ថិតនៅក្នុងប្រីស្មោះសាណីជីវិតវង្វេងផ្លូវដាច់ឆ្ងាយចេញពីព្រះជាម្ចាស់កាលណាយើងវង្វេងហើយយើងមិនអាចជួយខ្លួនឯងបានទេមនុស្សជាតិគ្រប់រូបកើតមកក្នុងលោកនេះសុទ្ធតែវង្វេង ដាច់ឆ្ងាយពីព្រះជាម្ចាស់មែនហើយការទ្វេប្រហែចំពោះករណីកិច្ចណាមួយក្នុងជីវិតពិតជានាំមកនៅគ្រោះថ្នាក់សម្រាប់ខ្លួនយើងមានស្ត្រីម្នាក់កើតរោគមហារីកត្រង់ត្រគាកลูกស្ត្រីដឹងពិតប្រកាសថារោគនោះជារោគមហារីកប៉ុន្តែลูกស្ត្រីចេះតែបណ្តែតបណ្តោយមិនចូលទិព្យបាលឲ្យបានតរពេលលុះជំងឺនោះរាតត្បាតយ៉ាងខ្លាំងลูกស្ត្រីក៏ស្លាប់បាត់បង់ជីវិតទៅដោយសារការទ្វេប្រហែឬគ្រោះរหัสអ ндай នៅក្នុងវិស័យពលឹងវិញ្ញាណបើលោកអ្នកទ្វីបប្រហេះមិនទទួលជឿប្រអមអច្ឆ័យស៊ូគ្រីសពេលឮតំណែងល្អពីត្រុមនោះប្រលឹងរបស់លោកអ្នកពេតជាត្រូវជួបប្រតិះនិងគ្រោះកាចយ៉ាងខ្លាំងអត់អាចយកអវ័យមកព្រៀបបដូយបានទេមនុស្សខ្លះឮតំណែងល្អហើយយល់ថាល្អមែនតែមិនអើពើទទួលតំណែងល្អនោះដាក់នៅក្នុងចិត្តបុគ្គលនោះកំពុងធ្វើឲ្យពលឹងរបស់ខ្លួនជួបនិងគ្រោះធណៈរหัสអណ្ដែតហើយបុគ្គលខ្លះទៀតចង់ទទួលជឿ ព្រះអម្ចាស់យេស៊ូដែរតែបណ្ដែតបណ្ដោយឲ្យចិត្តរបស់សាទអណ្ដែតរងចាំពេលក្រោយលោកអ្នកបងប្អូនដែលជាអ្នកស្ដាប់សុមេតាធ្វើការប្រុងប្រយ័ត្នក្រែងលោលោកអ្នកកំពុងជួបប្រទះគ្រោះរបស់សាទអណ្ដែតដាច់ឆ្ងាយពីព្រះអម្ចាស់យេស៊ូគ្រីស្ទបើលោកអ្នករងចាំថ្ងៃក្រោយក្រែងលោលោកអ្នកមិនដាល់ជួបប្រទះនឹងថ្ងៃក្រោយណាមួយនោះឥឡូវនេះដំណឹងល្អ នៅសិកដៃសំគ្រោះតាមរយៈព្រះអម្ចាស់យេស៊ូកំពុងលើមកដល់ត្រជាកលោកអ្នកហើយបើលោកអ្នកមិនទទួលជឿព្រះអម្ចាស់យេស៊ូនៅក្នុងពេលនេះទេក្រែងលោកលោកអ្នកជាប្រទះនឹងគ្រោះរសັດអនដែរដោយពួកសាហេប្រឺកំពុងតតួលពីដាស់ទឿននេះដែរហេប្រឺជាពួក២ខ២ត្បិតបើសិនជាគ្រប់ទាំងព្រះបន្ទូលដែលពួកទេវតាបានពោលនោះបានឃើញថាពិតមែន ហើយគ្រប់ទាំងអង្គររមឡងនិងសេចក្តីរឹងចិះក៏ត្រូវទូសចម្ពោះសេចក្តីបញ្យលខាងលើត្រូវនឹងព្រឹត្តិការដែលបានកើតឡើងដល់ទីក្រុងសូដុំនិងទីក្រុងកូមូរ៉ាមុននឹងព្រះជាម្ចាស់ទ្រុងធ្វើការចំណោមចម្រះដល់អ្នកស្រុករស់នៅទីក្រុងទាំងពីរប្រងបញ្ជូនទេវតាទ្រុងពីររូបដើម្បីធ្វើការដាស់เตือนឲ្យគេឈប់ប្រព្រឹត្តអំពើបាបរួចឲ្យបែរត្រឡប់មកទទួលព្រះអង្គវិញប្រជាពលរដ្ឋដែលរស់នៅក្នុងក្រុងសូដុំនិងក្រុងកូមូរ៉ា មិនយកកិត្តុដាក់នឹងពាក្យរបស់ទេវតាដែលព្រះជាម្ចាស់ទ្រង់បញ្ជូនឲ្យគេធ្វើការប្រកាសនោះទេពួកទេវតាបានប្រកាសថាបើមិនប្រែចិត្តទីក្រុងសូដុំនិងក្រុងគូមូរ៉ាត្រូវទទួលការជំនុំជម្រះពីព្រះជាម្ចាស់លុះអ្នកស្រុករស់នៅទីនោះមិនព្រមប្រែចិត្តព្រះជាម្ចាស់ធ្វើការជំនុំជម្រះដោយពាក្យទេវតាបានប្រកាសប្រាប់មែនលោកអ្នកបងប្អូនអើយ គ្រាន់តែពីរបស់ទេវតាផងព្រះអង្គសម្ដេចកាតាមពីរបស់ទេវតានោះចុះទំរំព្រះបន្ទូលរបស់ព្រះអង្គផ្ទាល់ដែលទ្រង់ប្រកាសតាមប្រអស់ព្រះអម្ចាស់យេស៊ូតើព្រះអង្គមិនប្រកាន់ជាងពីរបស់ទេវតាទេឬឥឡូវសូមលោកអ្នកមេតាយកចិត្តទុកដាក់នឹងសម្នួរដែលចោតសួរនៅក្នុងខខាងក្រោមហេព្រើរចំពុះ2ខ3នោះធ្វើដូចម៉េច អោយើងបានរួចបើយើងទ្វេះប្រហែនឹងសេចក្តីសង្គ្រោះដ៏ធំម្លេះដែលព្រះអម្ចាស់បានចាប់ផ្ដើមផ្សាយមករួចពួកអ្នកដែលឮក៏បានបញ្ជាក់មកយើងរល់គ្នាដែរយើងអាចរៀបរយសំណួរនេះមួយយ៉ាងទៀតថាតើត្រូវធ្វើដូចម្តេចទើបឲ្យយើងកិច្ចរួចពីសេចក្តីជំនុំជម្រះបានបើយើងទ្វេះប្រហែនឹងសេចក្តីសង្គ្រោះដ៏ធំដល់ម្លេះសំណួរនេះអ៊េតមៀននរណាឆ្លើយកើតក្រៅពីលោកអ្នកផ្ទាល់ទេ តើត្រូវធ្វើដូចម្តេចឲ្យលោកអ្នកកិច្ចរួចពីស្តីជំនុំជម្រះបើលោកអ្នកទ្វេប្រហែដល់សក្តីសង្គ្រោះដល់ធំដល់ម្លេះខ្ញុំមិនអាចឆ្លើយចំនួនលោកអ្នកបានលោកអ្នកក៏មិនអាចឆ្លើយខ្លួនឯងបានបើលោកអ្នកទ្វេប្រហែនឹងសក្តីសង្គ្រោះសូមបីព្រះជាម្ចាស់ទ្រងក៏មិនអាចឆ្លើយនឹងសំណួរនេះបានដែរព្រះអង្គមិនអាចឆ្លើយបានមិនមែនដោយសារព្រះអង្គខ្វះសមត្ថភាពទេព្រះអង្គមិនឆ្លើយ ពីព្រោះទ្រង់បានធ្វើអ្វីផ្ទុយពីរូបប្រមុនរបស់ព្រះអង្គដោយប្រើអំណាចនៃព្រះបន្ទូលរបស់ព្រះជាម្ចាស់ខ្ញុំសូមតម្ដងសួរលោកអ្នកបងប្អូនក្នុងពេលឥឡូវនេះថាតើលោកអ្នកត្រូវធ្វើដូចម្តេចដើម្បីកិច្ចរួចពីសេចក្តីជំនុំជម្រះបើលោកអ្នកទ្វេះប្រហែសនឹងសេចក្តីសំគ្រោះដ៏ធំដល់ម្លេះមានផ្លូវតែមួយគត់ដើម្បីបដល់ឲ្យលោកអ្នករួចពីសេចក្តីជំនុំជម្រះផ្លូវនោះគឺព្រះអម្ចាស់យេស៊ូគ្រីស្ទ គម្ពីរយ៉ូហានចំព ুক 14ខ6ចែងថាព្រះយេស៊ូវមានបន្ទូលទៅគាត់ថាខ្ញុំជាផ្លូវជាសេចក្តីពិតហើយជាជីវិតបើមិនមកតាមខ្ញុំនោះគ្មានអ្នកណាទៅឯព្រះវរបិតាបានឡើយមួយទៀតព្រះគម្ពីរបានចែងថាមានផ្លូវមួយដែលមើលទៅដូចជាត្រឹមត្រូវល្អដល់មនុស្សតែចុងបំផុតនៃផ្លូវនោះគឺជាសេចក្តីស្លាប់សុភិសិតចំព ুক 16ខ25 មនុស្សយើងមានផ្លូវចរណាដែលយល់ថាយើងអាចកេចរួយពីសតីជំនុំជម្រះដែលត្រូវកើតឡើងដល់ជីវិតយើងប៉ុន្តែផ្លូវតែមួយគត់ដែលព្រះជាម្ចាស់រៀបចំសម្រាប់មនុស្សលោកគឺតាមរយៈព្រះអម្ចាស់យេស៊ូគ្រីស្ទក្រៅពីផ្លូវព្រះអម្ចាស់យេស៊ូព្រះជាម្ចាស់គ្មានរូបមុនណាសម្រាប់ជួយឲ្យមនុស្សលោករួចពីសតីជំនុំជម្រះបានទេ បាលុគអ្នកនៅតែធ្វើប្រហែសបណ្ដែតបណ្ដោយមិនទទួលព្រះអម្ចាស់យេស៊ូជាអងសំគ្រោះលោកអ្នកពិតជាត្រូវជួបជាមួយនឹងគ្រោះថ្នាក់មួយហៅថាគ្រោះរសាត់អណ្ដែតដាច់ឆ្ងាយពីព្រះជាម្ចាស់អស់កលជិនិករៀងតទៅព្រះអម្ចាស់បានចាប់ផ្ដើមផ្សាយមកក្លេរនេះសម្ដែងពីព្រះអម្ចាស់យេស៊ូដែលទ្រង់មានបន្ទូលកាលទ្រង់គង្គនៅលើផែនដីនេះព្រះអង្គត្រាស់ហៅដល់មនុស្សលោកគ្រប់រូបថាអស់អ្នកដែលនឿយប្រួយហើយភ្តុកធ្ងន់អើយ ជ animals... so ូមអោយខ្ញុំខ្ញុំនឹងអោយអ្នករាល់គ្នាជົບសម្រាប់។ម៉ាថាយជំពូក11ខ28មួយទៀតព្រះអម្ចាស់យេស៊ូវទ្រង់មានបន្ទូលដែលថាត្បិតកូនមនុស្សបានមកដើម្បីនឹងរោគហើយជួយសង្គ្រោះដល់មនុស្សបាត់បង់។ក៏ពីលូកាជំពូក19ខ10រួយពួកអ្នកដែលលឺក៏បានបញ្ជាមកយើងរាល់គ្នាដែរ។ក្លិននេះចែងពីពួកសិស្សរបស់ព្រះអង្គដែលបានលឺព្រះបន្ទូលព្រះអង្គរួចហើយធ្វើទីបន្ទាល់ពីសេចក្តីសុគតនិងសេចក្តីរស់ឡើងវិញរបស់ទ្រង់។ តំណែងនេះត្រូវគេយកទៅប្រកាសប្រាប់នៅគ្រប់ទីកន្លែងដែលតំណែងល្អរបស់ព្រះអម្ចាស់យេស៊ូវជ្រួតជ្រាបទៅដល់ម៉ោងនេះវិលលានេះវិនាទីនេះលោកអ្នកកំពុងស្ដាប់ឮតំណែងនោះហើយហេព្រើរចំព ুক 2ខ4ទាំងមានព្រះធ្វើបន្ទល់ជាមួយផងដោយទីសម្គាល់ការអស្ចារ្យនិងការឫទ្ធីបរាមេជាចរន្តយ៉ាងទាំងចែកព្រះវិញ្ញាណបរិសុទ្ធមកតាមព្រះបន្ទាយត្រង់ផង អ្នកគម្ពីរកានព្រះគម្ពីរហេប្រឺសម្ដែងខខាងលើពីថ្ងៃទី50នៅថ្ងៃនោះព្រះជាម្ចាស់ប្រទានអំណោយទានជាព្រះវិញ្ញាណបូសុតដល់អ្នកជាព្រះអង្គយកមកប្រើប្រាស់តើអំណោយទាននៃព្រះវិញ្ញាណបូសុតនោះឲ្យមកសម្រាប់អ្នកណាសម្រាប់ជាតិសាសន៍អ៊ីស្រាអែលសញ្ញាក្រូថ្នាក់មួយដែលព្រះបន្ទូលរបស់ព្រះជាម្ចាស់បានដាស់តឿនគឺជាគ្រោះថ្នាក់ដល់ធំជាងគេបំផុត គ្រោះថ្នាក់នោះគឺគ្រោះរសាត់អណ្តែតកើតឡើងដោយកិរិយាអ្វីប្រហេតបណ្តែតបណ្តោយមិនប្រំទៅទួលព្រះអម្ចាស់យេស៊ូដាក់ក្នុងជីវិតរបស់ខ្លួនឥឡូវនេះសូមយើងពិចារណាពីខ្លឹមសារដែលចែងថាព្រះគ្រីស្ទខ្ពស់ជាងទេវតាទុះទ្រង់ជាមនុស្សជាតិបើយើងសង្កត់ធ្ងន់ទៅលើភ ীপ ជាព្រះរបស់ព្រះអម្ចាស់យេស៊ូគ្រីស្ទយើងក៏ត្រូវសង្កត់ឲ្យបានធ្ងន់ដូចគ្នានៅនៃរៈភ ীপ ឬភ ীপ ជាមនុស្សរបស់ព្រះអម្ចាស់យេស៊ូគ្រីស្ទដែរពេលព្រះអង្ៀងមកប្រសូតនៅផែនដី ព្រះនៃឋានសួគ៌យាងមកយករូបកាយជាមនុស្សជាតិបន្ទាប់ពីព្រះអង្គបំពេញកិច្ចការងាររបស់ព្រះអង្គនៅលើលោកនេះរួចហើយព្រះអង្គយាងយករូបកាយមនុស្សជាតិទៅនៅឋានសួគ៌របស់ព្រះអង្គវិញហេព្រើរជាពួក2ខ5រីឯនៅបរលោកដែលយើងខ្ញុំនិយាយនេះទ្រង់មិនបានបញ្ចុះបញ្ចោលមកលរំអំណាចនៃពួកទេវតាទេយាងត្រូវយល់ពីបរលោកដែលចែងក្នុងខនេះទើបយល់ clear ទាំងមូល ពីថាបរលោកនៅក្នុងភាសាក្រិកគឺជាកន្លែងដែលមានមនុស្សរស់នៅកូរីម៉ាថាយចំព ুক 24ខ14ចែងពីដំណើនេះដែរថាដំណឹងល្អនេះដែលសម្ដែងពីនគរនឹងត្រូវប្រកាសប្រាប់ទូទៅគ្រប់ក្នុងលោកីទុកជាទីបន្ទាល់ដល់អស់ទាំងសាសនោះទៅនឹងបានដល់ចុងបំផុតព្រះអាយគម្ពីររ៉ូមចំព ুক 10ខ18ក៏ចែងដែរថាតែខ្ញុំសួរថាតើ គេមិនបានលឺទីរិយអីបានលឺមែនសំឡេងនោះបានចេញទៅដល់គ្រប់លឺផែនដីហើយពាក្យនោះបានលឺទៅដល់ចុងលោកីបំផុតបរឡោកនីគឺផ្ទៃไม้ថ្មីនិងផែនដីថ្មីដែលព្រះអង្គជះយេស៊ូវទ្រង់បានបង្កើតមកសម្រាប់មនុស្សដែលជឿដល់ព្រះអង្គនោះនៅបរឡោកនីមិនមែនជាឋានទូទៅនៃកັບអស់កាលជំនិកក៏មិនមែនជារាជរបស់មនុស្សដែលយើងកំពុងនោះនៅក្រោមមនុស្សប្រគុណ ដូចយើងរស់នៅសបថ្ងៃនេះក៏ទេដែរឋានបរឡោគឺជាឋានដែលព្រះអម្ចាស់យេស៊ូវយាងមកបង្កើតផ្ទៃមេឃថ្មីនិងផែនដីថ្មីសម្រាប់រាជរបស់ព្រះអង្គរស់នៅមិនបានបច្ចុប្បន្នមកក្រមអំណាចនៃពួកទេវតាទេនៅក្នុងរយៈ1000ឆ្នាំដែលព្រះអម្ចាស់យេស៊ូវទ្រង់បង្កើតនៅលើផែនដីនេះព្រះអង្គមិនអោយពួកទេវតាគ្រប់គ្រងឋាននោះទេ ទួនាទីរបស់ទេវតាគឺជាអ្នកបម្រើនិងជាអ្នកនាំព្រះជាសាលរបស់ព្រះជាម្ចាស់ទោះនៅលើផែនដីនេះឬនៅបរលោកនេះហេព្រើរជំពូក2ខ6តែមានមនូមនៈបានធ្វើបន្តនៅកលលាយណាមួយថាតើមនុស្សជាអ្វីបានជាទ្រង់យកចិត្តទុកដាក់នឹងគេឬក៏មនុស្សបានជាទ្រង់ប្រោះដូច្នេះ ខ6និងខ8ជាសេចក្តីដកស្រង់ចេញពីកុំព្យូទ័រក្នុងកາງជំពូក8ខ4និងខ6យើងជាមនុស្សលោកជួនកាលយល់ខ្លួនឯងបានតិចណាស់ហើយបបែកទៅយល់វិញភាកច្រើនយល់ខុសពីខ្លួនឯងតែម្ដងយើងត្រូវយល់ពីមនុស្សជាតិតាមកសែតពិនិត្យរបស់ប្រជាម្ចាស់តើបយើងយល់ពីភាពនៃមនុស្សបានត្រឹមត្រូវដោយសារយើងជាមនុស្សជាតិសូមយើងផ្អាក់សកម្មភាពមួយភ្លែតដើម្បីពិចារណាសម្លួមួយដែលសួរថាតើមនុស្សយើងម្នាក់ម្នាក់មានណា បើតាមព្រះបន្ទូលរបស់ព្រះជាម្ចាស់មនុស្សលោកយើងតូចខ្លាំងណាស់បើប្រៀបធៀបទៅនឹងលោកសាន់វីសដ៏ធំធេងរបស់ព្រះអង្គជីវិតរបស់មនុស្សភុយដូចទឹកហើយរូបកាយរបស់មនុស្សលោកបន្តពីពលឹងចាក់ចេញបាត់ទៅคล้ายទៅឡប់ជាដីវិញមនុស្សយើងពិតជាតូចទៀតមែនប៉ុន្តែទោះជាមនុស្សលោកមានភាពតូចទៀតយ៉ាងដូច្នោះក៏ដោយព្រះនៃឋានសួគ៌សម្រាប់បិតាយកនិស័យជាមនុស្សជាតិ តើមនុស្សជីវ័យបានជាទ្រង់យកចិត្តទុកដាក់នឹងគេហើយចម្លើយនឹងសំណួរនេះគឺព្រះអម្ចាស់យេស៊ូជាងមកយកនីស័យជាមនុស្សជាតិព្រះអង្គលះសេរីល្អរបស់ព្រះអង្គនៅឋានសួគ៌ចុះមកផែនដីមិនមែនយកនីស័យជាទេវតាណាមួយទេចំពោះព្រះជាម្ចាស់មនុស្សលោកមានតម្លៃណាស់បានជាព្រះអង្គយកប្រតិតុកដាក់នឹងគេបើយកមនុស្សមរវីតម្លៃជាលុយដុល្លារវិញតើមនុស្សលោកថ្លៃប៉ុន្មាន អ្នកវិទ្យាសាស្ត្រមួយរូបប្រកឃើញថាបើយករូបកាយមនុស្សយើងទៅចម្រាញ់យកជាតិគីមីមកលក់មានតម្លៃប្រមាណជា3800រៀលប្រាក់រៀលខែមិថុនាឆ្នាំ2005ដូច្នេះបើនិយាយពីតម្លៃជាលុយវិញមនុស្សលោកអត់ថ្លៃប្រហែលទេបើនិយាយពីផ្នែកទ្រឹស្ដីវិជាវិញចំណេះវិជ្ជារបស់មនុស្សលោកក៏មានប្រំដែនសរុបសេចក្តីមកមនុស្សលោកកើតមកលុលៗយើងនេះវងវិញដាច់ឆ្ងាយពីព្រះជាម្ចាស់ចុះ head away បានជាព្រះជាម្ចាស់យកបិតិទុកដាក់នៅមនុស្សលោក ព្រះពុទ្ធប្រម្អងចង់មានតម្លាភាពទំនងជាមួយនឹងមនុស្សលោកយើងព្រះអង្គផ្ដល់សេចក្តីសង្គ្រោះដល់យើងពីព្រោះយើងកំពុងវងវិញបាត់បង់ឆ្ងាយចេញពីព្រះជាម្ចាស់